្ដីបងប្អូនជួបគ្នានៅវីដេអូថ្មីមួយទៀតហើយថ្ងៃនេះខ្ញុំចង់បង្ហាញបងប្អូនពីរបៀបធ្វើបង្អែមចាប់ឆាយចាបង្អែមចាប់ឆាយនេះគ្រឿងផ្សំវាយើងមានដូចជាទឹកជាកដលមុខអណាដូងខ្ចីសណ្ដែកបាយម្លងបារាំងម្លងមីត្រាវអំបិលស្ករសហើយនឹងខ្ទិះដូងចាឥឡូវមុននឹងយើងខ្ញុំចាប់ផ្ដើមធ្វើសូមបងប្អូនជួយ like channel របស់នាងខ្ញុំម្នាក់មួយម្នាក់មួយផងណាចាសូមអរគុណច្រើនឥឡូវយើងចាប់ផ្ដើមហាន់ទឹកជាកដលចាទឹកជាកដលនេះបងប្អូនគឺយើងត្រាំទឹកឲ្យវារីកអានេះមុខអណាក៏យើងត្រាំទឹកឲ្យវារីកសិនដែរបន្តមកឥឡូវយើងចាប់តាមហាន់វាគ្រឿងបង្អែមចាប់ឆាយរបស់យើងបានធ្វើហើយរួចរាល់ហើយចាប់ដើមដាំទឹកដើម្បីធ្វើនំយើងធ្វើតែម្ដងចាំឲ្យទឹកយើងដាក់ពុះហើយយើងចាប់ដើមដាក់ទឹកក្រៅយើងនេះមកពីអេកហុយនេះទៅក្លៅមីអត់ដាក់ត្រាវដាក់សណ្ដែកបាយមីមីទៅយកអាលីមួយដងទឹកដាក់ក្រៅកូនយកអាយកដាក់មុខអណាយើងរងាស់ពីឲ្យរៀងទឹកបន្តិចបន្តមកបានយើងដាក់ទឹកខ្ទិះដូងពីឥឡូវយើងរងាស់វារៀងចិត្តឆ្អិនហើយយើងដាក់ដំឡូងបារាំងអូនដាក់ដំឡូងបារាំងបន្តមកយើងដាក់ដូងខ្ចីចាឥឡូវយើងចាប់តាមដាក់ខ្ទិះដូងរបស់យើងក៏សោះ
ថាយើងចាប់ឲ្យវាពុះបន្តិចសិនទៅLỗ mãn.